សួស្តីបងបងថ្ងៃនេះខ្ញុំចង់មកចែកម្លែកបងបងពីរបៀបធ្វើកាហ្វេគ្រីមណាបងបងសម្រាប់របៀបធ្វើកាហ្វេគ្រីមនេះគឺខ្ញុំប្រើជាមួយនឹងកាហ្វេម៉ាស៊ីនណាបងបងឥឡូវនេះបងបងមកធ្វើកាហ្វេជាមួយខ្ញុំទាំងអស់គ្នាសិនយើងចាប់ដើមឆុងកាហ្វេសិនណាអឺខ្ញុំប្រើកាហ្វេមួយ shot ទេសំអឺចំណុះទឹកខ្ញុំយកតែ30 ml ទេសម្រាប់កាហ្វេមួយ shot នេះបងបងអឺបន្ទាប់ពីយើងឆុងកាហ្វេហើយបានបានទឹកកាហ្វេហ្នឹងហើយបងបងចាប់ផ្ដើមមកធ្វើគ្រីមមួយខ្ញុំទាំងអស់គ្នាមកទៀតណាបងបងសម្រាប់របៀបធ្វើគ្រីមវិញនិយាយទៅខ្ញុំប្រើជាមួយនឹងម្សៅ whip cream របស់ចិនណាបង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 ប្រើម៉ាកណាក៏បានដែរណាកុំឲ្យតែរបស់ថៃទៅបានហើយយើងនាំគ្នាពាក់លិកាទាំងអស់គ្នាណាបងបងអឺសម្រាប់ទឹកដោះគោស្រស់ខ្ញុំប្រើ40 ml ជាមួយនឹងម្សៅ whip cream ខ្ញុំប្រើ30ក្រាមហើយខ្ញុំលួចអំបិលបន្តិចហើយបងបងសម្រាប់ជាតិផ្អែមខ្ញុំប្រើទឹកដោះគោខាប់ហ្នឹង30 ml ណាបងបងបន្ទាប់មកខ្ញុំមិចល្បាយទាំងអស់ហ្នឹងចូលគ្នាឲ្យសព្វសិនហើយបងបងវាយវាឲ្យរៀងខាប់តិចក៏បានដែរឬក៏បងបងដាក់ទឹកកាហ្វេចូលវាយចូលជាមួយគ្នាហ្មងក៏បានដែរតែអានេះខ្ញុំវាយវាឲ្យរៀងឲ្យខាប់សិនអញ្ចឹងណាហើយបើខ្ញុំចាប់ផ្ដើមមកយកយកកតោកែវធំមួយកធុនក៏បានអីក៏បានដែររៀងធំជាងអាសម្រាប់យើងដាក់គ្រីមហ្នឹងទៅដាក់ឲ្យដាក់តកកឲ្យយើងវាយវាទៅណាបងបងសារទឹកកាហ្វេខ្ញុំវាក្តៅហ៎អញ្ចឹងខ្ញុំត្រូវការឲ្យវារៀងត្រជាក់អញ្ចឹងទៅបានវាយឡើងគ្រីមល្អអញ្ចឹងណាបងបងខ្ញុំប្រើ motor ធំដូចបងបងឃើញស្រាប់ហើយអ្នកខ្ញុំវាយឲ្យវាឡើងខាប់បែបហ្នឹងបងបងគឺវាស្រួលយើងស្រួល balance ជាមួយនឹងទឹកដូងយើងចាក់ទៅវាវាស្រួលវាអត់ខាប់ពេកណាបងបងបន្ទាប់មកគឺខ្ញុំប្រើជាមួយនឹងទឹកដូងចំណុះខ្ញុំប្រើតាម120ទេបងបងអាចដាក់100ចំណុះពី120ទៅ150បានអាស្រ័យលើទីតាំងបងបងតម្លៃដែលបងបងលក់បានអញ្ចឹងណាបន្ទាប់មកយើងដាក់គ្រីមពីលើមកជាការស្រេចឃើញបងបងខ្ញុំវាយគ្រីមតាអញហៀវអញ្ចឹងពេលយើងចាក់ទៅវាស្រួលអញ្ចឹងបងបងវាអត់ខាប់ពេកតែខាប់ពេកវាពិបាកពិបាកចាក់គឺយើងត្រូវដួសទៅវាវាអត់សូវមើលទៅវាអត់សូវ smooth ស្អាតអញ្ចឹងណាហើយបងបងកុំភ្លេចរោយម្សៅកាកាវពីខាងលើផងជាការស្រេចបងបងណាអានេះកាហ្វេគ្រីមអឺមួយដូងណាបងបងអរគុណច្រើនបងបងសម្រាប់ការទស្សនាវីដេអូបងបងកុំភ្លេចជួយ Subscribe និង Like Channel YouTube ខ្ញុំម្នាក់មួយផងណាបងបងបើសិនជាមានចម្ងល់អីបងបងអាច comment នៅក្នុងវីដេអូនេះបាន bye bye.